Impunity X ជាត្រាស់មួយដែលគាត់គិតថាគាត់ខំយកស្ដេចនាគយកឲ្យដើម្បីវាយកណ្ដាលវងបានអញ្ចឹងគាត់យកសាសមកដើម្បីឲ្យគាត់គិតថាបើសិនជាគេតាមត្រាស់យើងគេយកហេរ៉ូដែលមានឌីមេកគ្រប់គ្រាន់វាយកណ្ដាលវងបានជាមួយយើងជាត្រាស់ដែលមានប្រណូអេតេសហើយនឹងម៉ាធីលដាដែលគេមិនដែរអូម៉ាធីលដាមានជាមួយនឹង Best of five. We have like the cup of EFC Sankranta Cup. Wow.
អូជាតែយើងមីខ្លាញ់បាញ់មីនេះគឺគាត់និយាយគ្នាថាអីបើយើងសរុបមកលានឌីបេងរបស់យើងគឺគាត់ស៊ីអនម្នាក់ម្នាក់គឺចុចឡុកទៅលើស៊ីអនហកប្រែកលាជាសំសុខភូមិប្រែកលាទៅជានិក្រេតប្រែកលាទៅជាសំសុខភូមិធំក៏សំសុខភូមិមក3មានសំសុខភូមិ2 3មានជាមួយនឹងនិក្រេតមួយទៀតដូច Power Ranger អញ្ចឹង Go Go Power Ranger ម៉ែមកស៊ីអនបាទស៊ីអនអីអធិស្ឋានបងបាយញ៉ាំ10ឡានម្នាក់ឯងបាទ10ដុល្លារម្នាក់ឯងពីអ្នកប៊ីបាទយើងឃើញថាមិញឡើងឈាមអត់តាន់នោះទេទី1ទី2ដោយសារតែនេះគ្នាប្រកបដឹងថាគាត់ត្រូវការ specific ដើម្បីលេងក្នុង team fight តែអត់មានជាមួយនឹងផងគាត់ចុចឲ្យទេឈាមទាត់ជាប់ធ្វើឲ្យ Zion តានេះឆោឡោនេះខ្ញុំណែណាមួយកាត់បាត់បងបើពីលេខដំបងបើខ្ញុំដល់នឹងក្រហមម្ដងនេះគ្នាធ្វើឲ្យគាត់មានអារម្មណ៍ថាអឺការលេងរបស់ Impunity X ពិតជាមិនគួរឲ្យជឿនោះទេជាមួយនឹងការជួបគ្នាជាមួយនឹង Vonna ក៏មានក្នុងវគ្គផ្ដាច់ប្រត់បាទ sorry ក៏មកដល់ដូចគ្នាជម្រើសអេធមនៅខាងក្នុងស្មៅបោះអូបងកុំឃើញបាត់ហើយប្លេងមួយឲ្យឆែកខាងទៅវាចូលស្តាន់ដូចគ្នាផងដែរឌីសវ៉ែននៅតែអាចធ្វើការសូជាមដើម្បីជួយទៅលើអេធមដូចគ្នាផងដែរតែយើងអាចយល់ថាឌីសវ៉ែនគឺជាដៃតេរបស់ញូប្លော့ទៅណាបាទពីម៉ូនៅប៊ឺនស៊ីអូនដែលមកពី Impunity KX ក៏ដូចជាអេធមដូចគ្នាផងដែរដែលមកពី Impunity KX ដូចគ្នាបាទជុំគ្នានៅក្រោមដំបូលរបស់ប៊ឺន Gaming ផងដែរបាទយ៉ាងមួយដែរខាងក្នុងនេះអាចនឹងបាត់ Trend នៅ Mid Lane ប៉ុន្តែ Secret ក៏មកដល់ដូចគ្នាប៉ុន្តែឈូស្គីដល់ថយតទៅពេលប៉ុន្តែ Trendតែតែការការពារតបពេលវេលាគ្នាផងដែរប៉ុន្តែប៉ោមនៅខាងក្រៅក៏ដូចជាខាងលើរកគីបុកយោប៉ុន្តែសេរ៉ូក៏បុកប៉ោមនៅខាងក្រៅដូចគ្នាផងដែរជំរុញប៉ោមនៅខាងក្រៅនៅបានបុកដូចគ្នាអេដមកតតដែរទេមកតនោះបាទលេងការបុកប៉ោមឲ្យគេបុកពេញបរោយបាទមិនដែរពីមកក៏មកដល់ដូចគ្នាជំរុញការដោយគ្នាចាប់ឈន់ដល់ទៅ2រោប៉ុន្តែការសូឈៀមដូចគ្នាផងដែរជំរុញដល់ឌីសវ៉ែនដកថយយកតាមដងពីមកប្រទេសសិនបុកយកបានជំរុញលូតូបានហើយសេរ៉ូក៏មកដល់ដូចគ្នាផងដែរជំរុញការលុបចោលសាំងយកតាមដងហោះតាមួយប្រទេសសិនជំរុញបើកការបើកញៀវវាញ់ចូលចោលវាញ់ជំរុញមួយតរបីតាមដងតែខាងក្រោយដេញវាយពីប៊ីម៉ូបាត់បងខ្លួនឯងបាត់ហើយប៉ុន្តែស៊ីអូឈៀមការតតជាបន្តអេតអឹមនៅអាចធ្វើការថេកៀបបានដូចគ្នាជំរុញការគៀបបានប៉ុន្តែការលើរ៉ុកគីកំពុងធ្វើការបុកយកប៉ោមទី2ដូចគ្នាផងដែរនៅការលើថប់ឡេនវ៉ាតើ Impunity X អាចជាក្រុមទី1ដែលបបាយត្រាក់មីនីដែរទេយើងជំរុញទៅអស់គ្នាខ្ញុំមែនដែល Team Fight បាញ់នេះគឺស្ដេចនេះបច្ចេកអស់ប្រងទូស៊ីបានមួយគៀបប៉ុន្តែ ATM Cell ពុះវែកកបីដើម្បីវាយជាមួយនឹងស្ដេចនេះសុទ្ធតែម្ដងរសា Hero ហ្នឹងមានចោតមានចេញស្ពេលយ៉ាកោគាត់ដឹងនេះគ្នាគាត់ទុកតែពុះវែកកបីចាំវាយជាមួយនឹងស្ដេចនេះរហូតតែម្ដងប៉ុន្តែ Impunity X ព្យាយាមបបាយសានជីនេះលេងនៅក្នុងការទី1ចូលមកដំបូងគាត់លួចបើខៀវបើខំលើខាងក្រោមទី2គឺគាត់ព្យាយាមលេងបែបរបៀបថាត្រាក់ហ្នឹងគឺគេខ្លាំងដោយសារដើរជុំចាំមកគេដើរជុំក្តារយើងយកចំណាញ់លើក្រោមជាមួយនឹងការបុកបបចាំគេដើរលើជាងស៊ីប៉ងក្តារហើយនៅក្រោមអញ្ចឹងនិយាយទៅគឺគាត់ប្របាយគ្នាអញ្ចឹងគេដើរជុំគឺដើរបានតែមួយផ្លូវឬក្តារឬលើឬក្រោមឯអូភូបដាអើយពូមួយសិនពេលមជុលទីកែជុលទីជាមួយហេរ៉ូម៉ាណេតាគឺជាអាចនឹងមានការចាំបុកបបដូចគ្នាផងដែរបាទយើងជម្រើទាំងអស់គ្នាដូចគ្នាបាទយ៉ាងមួយដែរមានការស្រេបបាទសាជាមួយនឹង skill ដូចគ្នាផងដែរដើម្បីធ្វើការ clear ជាមួយ minion value ដូចគ្នាបាទ B mode D7 ក៏ដូចជា C on នៅជុំតែម្ដងប្រយ័ត្នមកស្តាន់ទៅទាំងអស់បាទយ៉ាងមកស្តាន់មកនេះតែជន់ទៅទាំងអស់ប្រហែលព្រោះ hero ពួកគាត់ជា hero ប្រភេទវាយជុំអញ្ចឹងបើសិនជាយើងយកឲ្យ hero ដែលបតបតវាយសាយពីចង្អាយប្រើ skill ដូចជាលាយលាអីដែរ hero ដែលប្រភេទតែ C ដុំដុំដែរជុំបាទល្អតែអត់អីទេបាទនេះសម្រាប់យើងសម្រាប់ទៅក្នុងការកូការ play របស់គាត់បាទចុងខាងក្រោមក៏បាត់បងដូចគ្នាផងដែរជំរំប៉មប៉ុន្តែ B mode ក៏ side damage ដេញជំរំសេរ៉ូយកបានប៉មដូចគ្នាផងដែរជំរំក្លោបុកប៉មក្លោបុកប៉មប៉ាក្លោបុកប៉មបាទទៅគាត់ map map ល្អណាក្បីក៏ដឹងថាអូគេពងជប់លៀងលើយើងជប់លៀងក្រុមអូគេជប់លៀងកដាលហើយយើងជប់លៀងលើក្រុមអូគេសុបាយស៊ីប៉មយើងញីស៊ីបើគេនិយាយទៅគាត់ធ្វើអ្វីដែលធ្វើបានប្រជាពីការអង្គុយមើល burn gaming គឺគាត់បញ្ច្រាស់ជាមួយនឹង burn gaming នេះហៅ technique កញ្ចក់បាទមើលជាមួយនឹងការលេងរបស់ពួកគាត់នេះគឺប៉ុណ្ណាជាមួយនឹងការធ្វើប្រជាមកវិញនេះគ្នានឹងទៅជាយ៉ាងណារក្សាសេដ្ឋកិច្ចនៃហ្គេមនេះ 25k gold ស្មើត្រឹមតែម្ដងសាសំជាការប្រកួតវគ្គផ្នែកប្រត់នៅក្នុងការប៉ះគ្នារវាង Burn Gaming និង Impunity X ជាមួយនឹងការចំណាយ slot bet ទាំងពីរដែលមិនដោយបាច់យឺតតែម្ដងរបស់ Impunity X គឺបែរទៅលើ Faramis និង Digi នេះគ្នាមកដែរបាទយ៉ាងម៉េចដែរលោកជួន Ultimate យកតាមដងចាប់ឈរជាមួយ Sorry ក៏ដូចជាមានការដាក់ Ult ទី1ចោល CK ដូចគ្នា CK អាចទៅការដកថយបានគាត់ទៅសອບ purify ដូចគ្នាផងដែរប៉ុន្តែបើតែខាងយកគេអីហ្នឹងណាចឹងកាត់ឈាមណាបាទទៅដូចជា lot ទី1ក៏បានកើតមកនេះគ្នាដែរការបុកលើក្រោមនៅតែមានសម្រាប់ Impunity KX តែគាត់នឹងឲ្យគេយក lot ទី1ហើយបុកប្រទីគេឬមួយក៏គាត់មកវាយដល់ season គាត់ឈរបាទអូរៀបក្បួនអារាមសៅលេងបដាបដាទេគឺមិនដែរប៉ុន្តែប្រទីគឺសម្រាប់សមាជិក Impunity X បុកដើម្បីឲ្យ minion push ទៅប្រទីរបស់ Burn Gaming នេះគ្នាតែនេះគឺជាការវាយគ្នា5ស្មើឬជាការ split push ដែលមានន័យថាចែកគ្នាបុកប្រទីយើងជាមួយទាំងអស់គ្នា Impunity X បំបាយក្បួនអារាមសៅលេងមួយនេះដូចមកដូចតែបោះ Rocky ចាំតែមកពីក្រោយណោះចាំវាយ backstep
បាទតើហ្គេមនេះប្រហែលនាទីតើហ្គេមនេះ best of 5ថ្ងៃនេះនឹងជួបពួកគាត់ប្រហែលហ្គេមនឹងតើជាណានេះខ្ញុំដែរភ្លាមភ្លាមជាមួយនឹងការចាំលេងជាមួយនឹងការបុកវាយចាំវាយជាមួយនឹងឡតនេះគ្នាសម្រាប់ក្រុមទាំងពីរនេះគ្នាបាទយ៉ាងម៉េចដែរមានការតេសតេសទៅលើការអូស៊ីអនបាទមកចុះអូអស់ស្មៃនោះស្មៃកាគាត់តែជួយទីអាចឃើញថាស៊ីអនអស់ស្មៃហើយយ៉ាអាចវាយឡតបាននោះខាងក្នុងនេះវាយឡតយកតែដល់ជម្រើសក្រុមការងាររបស់ការធីមជួយទីអាចដូចគ្នាផងដែរក៏ដូចជាអេដាមឈោចាប់បាក់អាទីក្រាវងពួកនៅខាងក្នុងស្មៃចឹកយកតែដល់ជម្រើសលូតូប្រជាសេរ៉ូអស់ឈាមចុះវាយចំដល់ដាក់បាក់ក្នុងការសូជាឲ្យដូចគ្នាផងដែររ៉ូគីក៏មកដល់ជម្រើសការវាយបៃតដូចគ្នាផងដែរយកបាក់ជម្រើសសូរីរ៉ូគីឈៀងការថយប៉ុន្តែសំដៃចាក់ជាប់បាត់ហើយជម្រើសឡាបូគៀលប៉ុន្តែឡតក៏យកបានដែរប៉ុន្តែសមាជិករបស់ការធីមជួយទីអាចបាត់បង់ដល់ពួកនេះទីគេមកដាក់យកបាទឡតទៅលើណាដូចគ្នាផងដែរជម្រើសខាងលើយ៉ាងម៉េចដែរអូបាទយើងឃើញនៅរូបភាពឡើងវិញគឺជាមួយស្ដេចនេះកោគេបានល្អមែនតើឡតគឺអាចយកបានក្លាប់មួយស្មៃប៉ុន្តែធីមហ្វាយគឺឌីមេកឈាមសអូមកលៀនជាមួយនឹងការលេងក្នុងហ្គេមនេះយ៉ាដូចតែបាននិយាយថាឡតចេញលើនោះទេគេអាចនឹងវាយបកកដាយកនេះគ្នាបាទខាងលើប៉ុន្តែគាត់អោអីអឺនិយាយថាឡតមកកដាវិញហ៎បាទគាត់អូបើឡតមកកដាវិញវាគឺជាបើកទី1ដែលខ្ញុំឃើញជាមួយនឹងការដូលែនឲ្យឡតបានអាយ៉ាអូដំបូងគាត់វាយអោទៅតែពេលដើរតាមហេរ៉ូទៅគាត់ដើរតាមអីបាទបាទឥឡូវឡតគឺទៅលើវិញទៅដែរបើមកកដាវិញគួរឲ្យចង់សោចមែនតើជាមួយនឹងការទាញផ្លូវដើររបស់ឡតចូលព្រៀមៗឡតនៅទៅលើត្រាស់ហើយផ្អៀងទៅ Impunity X វិញម្ដងអូហើយឆ្កែមកខំយកតាមដងជម្រុញជានៀកមកដូចគ្នាផងដែរជាមួយការផ្ទះសិន3ចុំតើតើវាយតោចោលនោះទេចាក់ស្តានមួយជាប់បាត់ហើយយកគេឯណាជន់យកតាមដងតើបាត់ឡងជម្រុញសេរ៉ូបាត់ហើយដូចគ្នាការវាយបែកស្តាច់អាទីយកតាមដងរកគីមកបងជីវិតបាត់ហើយស៊ីខែជាអ្នករូលទីមេកឲ្យនៅខាងក្នុងសមរភូមិនៅខាងក្រៅនេះគ្នាផងដែរបាត់បងដល់ទៅ2រោសាន់ទៅលូតូហើយក៏ដូចជាយកគេឯណាដូចគ្នាផងដែរស៊ីអល់ជាមកកាត់ដេញដូចគ្នាផងដែរជម្រុញការវាយសាច់ចិត្តល្អអាចនឹងអូសប៉មដូចគ្នាផងដែរមីនៀនគ្រីមនៅខាងក្រោមសមកវ៉ែវអ៊ូដាច់ប៉មនោះបាទដាច់ប៉មទី2ឡតលើប្រទេសលៀសំខាន់ណាស់បាទសំខាន់ប៉ុន្តែយ៉ាងណាវិញដែលសារទៅគាត់ត្រូវប្រឈមមុខជាមួយនឹងការវាយ5ស្មាននៅផ្លូវកណ្ដាលដែលជាការបង្ខំចិត្តឲ្យវាយរបស់ Impunity X គាត់ដឹងថាវាយអញ្ចឹងគាត់អាចវាយឈ្នះឬក៏មិនឈ្នះប៉ុន្តែសំខាន់គឺគេនឹងអាចអស់ប៉មលើក្រុមនេសាទចំណាយពេលវាយមកយើងអញ្ចឹងមកគេវាយយើងបបដាយកមកគេវាយយើងយើងញ៉ៃញ៉ៃគេតាមលទ្ធភាពដែលយើងអាចធ្វើបាននេះខ្ញុំមិនដែរព្រោះ noលូតលេខធំជាមួយនឹង endless battle អូបន្តមកទៀតគាត់នឹងស្លាប់ជាអមបាទមកជឿអតៈ speed ចាំង gold damage វ៉ាវ damage ឲ្យមួយនិយាយទៅដូចតែបាននិយាយចឹងស៊ីអនគឺឈូសស្គីទី2និងបាល់របស់គាត់ពីររហូតតែម្ដងទៅទាត់យកក្តៅចិត្តអីបាទក្តៅចិត្តចិត្ត damage មើលទៅទាត់យកហងដាក់គេហងឲ្យខ្ញុំមកដៃមើលអូបងខ្ញុំតិចមើលបាទអត់រងគាត់នេះផងដែរប៉ុន្តែក្រុមការងាររបស់ខាងធីមជួនទីអីក៏ធ្វើការឆៃមកលើប៉ុន្តែរងគេកំពុងអូប៉ដូចគេមកដែរតែមានទៅ2 wave ប៉ុន្តែផងក្រុមបាក់បាល់ដូចគ្នាផងដែរជាមួយនឹង T1 trade ប៉ុន្តែ T3 អាចបានបងដូចគ្នាក្រុមគេក៏ដកថយដូចគ្នាផងដែរជាមួយនឹងការរងចាំវាយ back step ដូចគ្នាផងដែរ blueber ក៏កើតគាត់ក៏វាយ blueber ដូចគ្នាផងដែរ Sion ក៏បាត់ខ្វល់ដូចគ្នាផងដែរជាមួយនឹង blueber ប្រជាបើ anything គាត់ត្រូវការតែផងតែប៉ុណ្ណោះនៅក្នុងហ្គេមមួយនេះបាទរ៉ុកគីកំពុងតែវាយប្រទីលើទីខ្ញុំដែរធ្វើឲ្យអ្នកទស្សនាកំពុងតែចំហមកថាហេគឺជាការវាយគ្នា4តូនស្មើឬក៏ជាការលូស៊ីប្រទីយកដឹងនេះគ្នាឡតទី2នឹងចាញ់មកក្នុងពេលមួយផ្លែទៀតពោះវាយក្បីស្វាគមន៍សេរ៉ូមួយភ្លាមភ្លាមប៉ុន្តែឃីលខុសគ្នា13តូននឹង4ហ្គោលខុសគ្នាតែ3ឃីលហ្គោលសរុបមិនត្រូវជាច្រើនប្រមាណនោះទេប៉ុន្តែអ្វីដែលជាចំណុចខ្ទាស់តើនេះគឺជាហ្គេមដែលលួចបោកប្រទីយកឈ្នះឬមួយក៏ជាហ្គេមដែលវាយធីមហ្វាយដូចឈ្នះប៉ុន្តែក្រុមទាំងពីររក្សាជាមួយនឹងលំនឹងនៃហ្គេមមកដល់នេះគ្នាដែរប៉ុន្តែកន្លែងដូចតែក្បីលន់មកក៏ដូចជាពួកយើងបានឃើញនៅពេលដែលឃើញស៊ីអនស្មៃជាមួយនឹងកាក់ហ្នឹងគឺក្បីបើគិតឡើងវិញអាចជាចំណុចបច្ចេកទេសអូបាទអូយ៉ាងម៉េចដែរឆ្កែអូ sorry ចេញអានទីណាឈៀលមែនប៉ុន្តែពីបាល់ចង់ដាច់ព្រោះដោយសារតែ damage របស់ស៊ីអនគឺ damage physical damage មិនមែន damage magic ទេបាទចង់តែថាមិនមែនជាចំណុចបច្ចេកទេសទេតែយើងគិតចោលណាគាត់អាចគិតថាហេតាយើងវាយ5ស្មៃឈ្នះគេគេហ៊ានវាយឡតមកយើងឥឡូវយើងស្មៃកាក់ចោលបីគេហ៊ានចូលវាយអញ្ចឹងណាអូសេរ៉ូយ៉ាងម៉េចដែរបើខំចិត្តបើនេះចោលបាត់ហើយអស់នេះអាចនឹងមានបញ្ហាបងដែរជាមួយនឹង team fight បើសិនជាកើតមានឡើងឥឡូវព្រោះដោយសារអស់នេះហើយបាទនេះគូដានយើងយូរដែរចាំយកណាវិញនេះជាឱកាសនៅក្នុងការវាយយកទៅលើឡតដែរទេដែលឡតនឹងកាត់មកនៅក្នុង10វិនាទីទៀតរ៉ុកឃីព្យាមបុកលើរហូតតែម្ដងនេះខ្ញុំមិនដែរចាំឡតបាទសិតរងចាំឡតរងចាំអីនេះខ្ញុំមិនដែរឌីមេរបស់ស៊ីអនមើលបោះចៃគាត់ហ៎មើលបងកែបងគុំហ្នឹងមានម៉ែតដូចគ្នាយ៉ាមានម៉ែតដូចគ្នាមានម៉ែតដូចគ្នាយ៉ាមិនដែរបាទក្រុមការងាររបស់ការធីបឺនហ្គេមីងក៏ឆ្លាតដូចគ្នាទាំង Impunity X ទាំង Burn Gaming បាទពួកគាត់តែរងចាំជំរឿនឡតទី2នឹងសម្រាប់ជោគវាសនាពួកគាត់នៅក្នុងហ្គេមទី1យកតែម្ដងតើពួកគាត់អាចបំបីជាមួយនឹងត្រាស់ជាមួយនឹងការយកឡតបានដែរទេគណៈពេលតែសេរ៉ូក៏អស់នេះដូចគ្នា
บ่าอ๋อมีเนียเต้บ่าเซโรกับโปโรจ้ำชมบุรีเนียจับอาตีมวยชอบชมบุรีบีโม่ปะแต่รอดจะได้มาหายบ้างเลยตู้รอดจะได้เต้าแต่การกระโจนได้คลิปบอลได้รอดก็มีได้คลิปบอลได้ชมบุรีเซโรแต่สมัยชมบุรีได้เต้าเซโรไปเต้าไปเต้าเจ้าปะแต่รอดไม่ยอมมาหายตรงไงกันบังคับทีมชุดที่ไอ้ปะแต่รอดชิวๆเยี่ยมลูกน้าเต้าถอยอยู่ตู้เจ้าไปกระโบว์ปะแต่ตบมันชนตัวเต้เบอร์เชียร์ซอซีแคทกลัวไว้ชมาตามภูมิว้าบ้าคนตายไปชิทิ้งไฟไม่ได้คืน Impunity ไอ้บ้านดังไอ้ทำไว้ปรำสมาเหมือนชนะแค่นู้นเต้ชนเอาไว้ได้เพื่อบ้านคืนเนี่ยแต่ตามตั้งปีคือบังบกโจตัดดาวดับไปไอ้คนเนี่ยบอกก่อนไม่หนักการแล้วโครงการสมัยหลอดโดนอย่างไรนี่คือสตันเนี่ยแปะลีออกไว้ไว้นั่นก็มองสมองปุ่มบกสองกระพุ่งโลตัดดาวไว้ชิ้นมวยหนึ่งหลอดยอหลอดแต่ต้องแตกอะไรสมัยโดนนั่งหลับหลอดโจบังคับ Impunity ไอ้เพื่อเกมนั่นแต่ประตอตะมุกเตียนสาตะลูตู้กับบัดบังชิ้นมวยในโครงทีมไฟไม่ได้ที่เข้มงวดได้ Roger มันได้ไฟบ้านในโครงทีมไฟแบบนี้นู้นเต้ในสาตะก็ชี้เราไว้ใต้ก็กระบะโจไว้ชิ้นมวยนั่งปูไว้ไว้ชิ้นมวยนั่งเอสเมเรต้าเด็ดตามชิ้นมวยนั่งดีเมกโรนอลได้มันอัดสเตอร์แต่จับโรนอลบานเต้เชียมเก้เชียมซอชิ้นมวยนั่งคลีบบอกเก้ก็มีชิ้นมวยนั่งสกิลสไลด์ก็มีชิ้นมวยนั่งบีโม่เด็ดเตี้ยนสกิลมวยนั่งใบกอดไอทอยดีขึ้นมาไหมจังกูสไตล์ชีสกิลได้ช่วยกวาดชนะในแตนบานนักน้องทีมไฟดีขึ้นเยอะบ่าเวทีนี้แมนแตนแต่ดาวสมาชิกระบอ Impunity สำหรับไว้ด้วยแต่คนนั้นแต่โตทลายเป็นดาวลอตีปีบ่าปีแต่สถานการณ์พูดแบบนี่คือแบบออฟไฟตรานั้นยืนนั่งเคยมาลองเทียบในเกมตีใบแต่นี่คือเกมตีมวยจะมาสั่นชีจำลอยในขนมเกมนี้อย่างนะเกมตีใบคือเช่นจำลอยเสียงนั่งนู่นเตะรุ่นนี้ชื่อแบบตราบ่าตาไอ้ลอดคือชื่อเนี่ยได้ช่วยสำหรับช่วงสนามประกวดเหยียบบ่าในขนมการตบตีลอดช่วยตบตีไอปีดองนะจะเมื่อตาลอดนั่งสถานการณ์ในขนมการเล่นชิมวยนั่ง Impunity X ในขนมลอตที่ใบได้เราตัวเถื่อบานเราได้เครียดสำหรับ Impunity X นั่งเบิร์นเกมิ่งได้เข้มงวดได้นั่งไปได้เป็นตุเคลียร์ข้อเคลียร์ดอเตอร์ดับเคลียร์เป็นตายโกลเวนสเตอร์ตายมันข้อเคลียร์นู่นเตะได้สาแต่โกลสำหรับข้อเคลียร์มาเคลียร์โกลสำหรับมาปอนลอยใจเคลียร์มาเนี่ยปีลอยโกลนู่นเตะขมิ้นไปหานู่นเตะสำหรับโกลสำหรับนั่งขนมเกมิ่งได้เข้มงวดได้มาชิมซีออนตายแต่เปอร์ฟอร์มชิมวยนั่งบาร์นั่งดีเมกยังต้องขนมทิมไฟอ่ะโปรจังนั้นเป็นระดับโปรโนมาเปอร์ฟอร์มันนี่คือกลายมันได้มาเรายังเมื่อไอทีมระบบโปรโนติเกอร์คืออู้มีนวินาเนชเชอร์ไม่เตียนก็มีเฮ้ยก็โดนเฉียบสลับเฉียวสลับเฉียวเตียนบ้าจังก็แปะดิเมกไปปล้อก็จะปั่นนั่งคือไวแกเฉียวแปะดิแฟนปีที่ขึ้นมาไหมดิเมกบอกเก้บ้าดิเมกบอกอิมพิวเนตี้เอ็กเมียนมาชิคอดิเมกแต่มวยก็นะก็มีโอ้บ้าดิเมกตัวฟิสิกอลดิเมกดอตบูนไฮโร่ตาไอหนึ่งเมียนเคียวเตอร์ซีออนไม่เคียวเตียนได้ระเตยันจำตัวสนามแต่ก็คนเดียวบ่าพูดแต่ซาตาปรูโน่เชื่อและขนาดท่าเฮโร่ได้เมียดิเมย์สลับพูดแต่ซาก็มิสเตกจังไปตัวนั่นคือจิกริดกริดจะคอสดร้อยบ่าตัวจังไปบ่าตัวบ้านเป็นปรามหรือดับไห่ดับแสกดับแสกนั่นคือถวยกอดอัดหลดเลยเมียนพี่รอยหลดเลยนั่นกริดจะคอสบ่าบ่านั่นขนมตาซื้อมาก่อนตาตาบ่าไวเออมาหลดเลยเลอะๆกันบ่ามันดิเมย์จะบอกปรูโน่ที่มึงไล่เออมันแดนบ่าเยอะบีโมก็ทับกับโลบอลเล็กปีบ่านักดาบสตรีมันแดนมาเทียดได้ทับกับโลบอลเล็กปีทับกับโลบอลเล็กปีบ่ากับสตรีมันแดนจังชมเมื่อท่าบีโมก็อาจเกิดการเปอร์ฟอร์มแกมือในช่วยกรมอัชเนียในขนมกาปรากฏแกมที่มวยบ้านได้ระเตขณะเป็นแฟนในไอเทการความตรงปรากฏตามอยากการเช็คสติ๊กเกอร์บ้านด้วยคลิปพงได้บ่าก็โดยเชียร์ไอจุดโหวตรูมือก่อนเนี่ยต้องเอาคลิปคอมเพล็กซ์คอมเมนต์เลือกตัดชัดตัดดาวเบิร์นเกมมิ่งโดยที่ได้สติ๊กเกอร์แบตโดงให้บานสุดก็ได้สติ๊กเกอร์เพลิงสำหรับ you play with fire you get burn บ่าจำไหนไอ้ impunity เอ็กนี่คือมึงไหม if you want me you fight with my expert ไอ้ย if you wanna fight with me you fight with my expert ทีมวยนั่ง impunity เอ็กนี่คือมึงไหมบ่าเมื่อ if you want to fight with me you บ่าไอ้กี้บ่าก็เลยด่าสติ๊กเกอร์ไอ้เจ๊ยบานเฉินในเครื่องไลน์แต่หยัดเจงไอ้ยาตอบสแกนการรอได้ไอ้ฟรองเดี๋ยวไม่ได้จะรอตีไม่บ่าด้วยคะแนนพองได้บ่าแต่จะรอตีไม่ในขนมกาบกุลระเบียดที่ขึ้นมาได้เปลี่ยนหลอดหนึ่งการแต่ด้วยกระบี่ยังมันแหนมมีแม่เป็นกลุ่น sorry มีชิมวยหนึ่งกบปนตายไอ้เอ็มมีชิมวยหนึ่งพวกใบกระใบตาพวกแจ๊กจอนกบได้หรือเต้กบเมื่อวันเดียวพวกกบไม่จริงกบจับสัตว์คนตายจับปูจบอัดยื้อจะเบอร์ต่างออกคะแนนได้คะแนนบอลได้บ่าเดี๋ยวไม่ได้ก็มีการปะปะตลอดรอดได้คะแนนบอลได้เป็นโครงการเงินระบบการทีมมีชื่อที่ไอ้ได้คะแนนบอลได้เฉพาะถ้าโครงการเงินระบบการทีมเบิร์นไอ้มีเจ้าตัวซาบันดาในใบตะการมาไปชมระเบิดเจ้าตัวซาระบบการทีมมีชื่อที่ไอ้ได้เถ้าการกบระบายรอดได้คะแนนบอลได้ดิแซนรอดมาได้เฮ้ยสิเอาตะการไปรอดต่ออยู่แต่แม็กซ์ร็อกกี้แต่คือเคยตัวร็อกกี้กับโปรตะการโอ้ไวแต่ได้คะแนนบอลได้แต่ก่อนก็มีเนี่ยแต่ใบแต่ได้คะแนนบอลได้จัง
្រុមការងាររបស់ខាងធីម7ក៏គាត់អត់ខ្វល់ដូចគ្នាស៊ីខែក៏ទៅដល់ជាមួយនឹងការកាក់ឡើងជាមួយនឹងមីនដូចគ្នាដើម្បីឲ្យមកទាន់ជាមួយនឹងធីម5នៅកន្លែងឡតដូចគ្នាផងដែរ Bibo ជាមកកាសែទីមេដើម្បីបាត់ទៅឆែកម៉េបបាត់ក្រុមការងាររបស់ខាងធីម Impunity X ដូចគ្នាផងដែរបាត់ទៅចោលយកតែម្ដងបាទគាត់តតមិនតតយក critical ណាមិញគាត់តតតាម stack របស់គាត់ទេបាទបាទវិញ stack ជាប់ជើងរហូតហ្នឹងជាមួយនឹងការតតរបស់ Zion នេះខ្ញុំមិនដែរតែឆ្លើយមិនដែរ Zion ណាបរមក្តាមណាបាទ Smarada clear Malen rookie clear Malen នេះខ្ញុំមិនដែរអាចនឹងមានការវាយគ្នា4 smart split 2ឬមួយក៏វាយគ្នា5តូននឹង4នេះគឺជាការវាយ lot job មែនតើឬក៏យ៉ាងណានេះខ្ញុំមិនដែរបាទយ៉ាងមិនដែរជំរឿការចោះ stand lot ដល់ទៅ2អូបាទខណៈដែលអាចធ្វើការដោះថយបានដូចគ្នាមិនដែរជាឆ្កែមកវិញដូចគ្នាស្យ៉ាអូ stand lot បាត់ទៅហើយជំរឿខាងក្រោយ secret យ៉ាងមិនដែរកំពុងជួបគ្រោះថ្នាក់ជំរឿ2ទៅ6 secret អាចវាយបានថាអាចរងបានដូចដែរប៉ុន្តែ Bimo អាចគ្រោះថ្នាក់សារ flicker ដូចគ្នាឡើងអាចដាក់ដើម្បីសុខការសូជាមដូចគ្នាមិនដែរប៉ុន្តែក្រុមការងាររបស់ការធីមជុនធីអេឃើញថាឌីសវ៉េតអស់អល់ទីក៏ធ្វើការដោះថយដូចគ្នាដែរអស់ឡើងឈាមបាត់ទៅហើយ zero ធ្វើការវាយ lot តបាន stay ជាបន្តដូចគ្នាជំរឿ Cion បើនេះតែសិតបីហោតាមនឹងព្រមីម៉ូរកគេចូលចាល់ទីជាប់មកលៀនស្គីលសយោនឹងអាចទៅការឃៀលបានជាមួយនឹងសេរ៉ូនេះគ្រីមកដែរជាមួយនឹងការឃៀលដល់ទៅ2អេរ៉ូស៊ីខេស៊ីអនបានបោះជីវិតបានហើយវាយតយកតាមដល់ចូលស្រុកចូលគាត់ដែរនោះទូខ្វាច់តែជីវិត2ខ្វល់មិនក៏បានបោះជីវិតនេះគ្រីមកដែរជាមួយយកគេហ្នឹងដែរយកឃៀលលឿនទីស្វែងនេះគ្រីមកដែរលោតក៏បានលើខាងក្រុម Impunity អើយបាទ Impunity X ស្មៃលោតឈ្នះក្រុម Burn Gaming 2ដងឯងជាមួយនឹងការស្មៃដូចនេះគ្រីដែរស្មៃលោតទីមួយគឺមានការស្មៃដូចប៉ុន្តែជាមួយនឹងការវាយបាញ់វិញនេះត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 េះរហូតដល់សមាជិកមើលអស់ប្លង់ឈាមធំមានចូលចាក់អោទីយកតាមដងសតេះមួយអាចនឹងវាយពមដែរទេតែមានមកដល់ទៅ2វ៉ែវខាងក្នុងនេះ Immunity អាចកំពុងធ្វើការវាយបន្តីទី3 Midland យកតាមដងទីមកអាចនឹងជួយឆ្លាតផងដែរភាសាឆ្កែនេះខាងប្រទេសសិន3ចុងដើម្បីកន្លងរបស់ជួយរសូរីសៀននេះមេប៉ុន្តែឡងវាយបន្តីធំយកទៅបាត់ជាប់ទេអូ Immunity អាចឈ្នះ game ទី1ជាមួយនឹងការតថ្លៃ3 load នៅនាទីទី21បាទវ៉ាវញ៉ាំសាច់ជាមួយនឹងចុងក្រោយនឹងគឺជាការតេះគ្នាទៅវិញទៅមកចោលមុខគ្នាច្រានធំតែតោះចោលមុខគ្នាពេញនឹងរហូតដល់តបងគេដាក់ជាមួយនឹងផ្លង់ឈាមធំគាត់តបងគ្នាបោកផ្លង់ឈាមធំភ្លាមវាយលត់ដោយស្មៃលត់បានភ្លាមលូទូហើយជីទីជាការអត់អីត្រាយើងយកបានអាចវាយបានគេអស់ផ្លង់ឈាមធំនេះគេមកណែស្រវាយជាមួយនឹង hyper របស់គេគឺ pruno pruno មានជាមួយនឹងស្នាបជិវ win of nature មានជាមួយនឹង skill ទាញ angle មួយទៀតពី UK ហ្នឹងប៉ុន្តែមានឈាមរបស់ Estes ធ្វើឲ្យត្រា early មួយនេះมันអាចឲ្យមកខ្លាំងមកដល់ late game ដូចគេមកដែរជាពិសេសពេលដល់អស់ដាស់ឈាមពួកគាត់អាចវាយបានដូចគ្នាជាមួយនឹងត្រារបស់ Impunity X វាយតែសំខាន់មិញនេះគឺគាត់អស់ខូចអស់ដាក់ប៉េតហ៊ានអស់អល់ទីភ្លាមកន្លងនេះ3ជុំអ្វីដែលសំខាន់នោះគឺរ៉ុកគីមកទាន់ធីមហ្វាយរហូតរត់ថេតលួនមែនតើណាជាមួយរ៉ុកគី